វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងចាស់គឺតកតងទៅនឹងនេះគឺថ្មីថ្មីនេះមានការចែករំលែកពេញបណ្ដាញសង្គមនៅកាកសំណល់សំរាមគ្រប់ប្រភេទដែលមានការចោលឥតសណ្ដាប់ធ្នាប់ជាប់នៅក្បែររបងមន្ទីរពេទ្យខ្មែរសូវៀតគឺមន្ទីរពេទ្យរុស្ស៊ីយើងតែម្ដងស្ថិតក្នុងសង្កាត់ទំនប់ទឹកខណ្ឌចំការមនរាជធានីភ្នំពេញប្រជាពលរដ្ឋជាច្រើនបានលើកឡើងថានៅក្បែររបងមន្ទីរពេទ្យរុស្ស៊ីសម្រាមតែតកោដូចភ្នំរហូតដល់ថ្នាក់រាយប៉ាយមកដល់ផ្លូវចេះស្អុយខ្លួនអាសោចមែនទែនហើយជារៀងរាល់ថ្ងៃហាក់ដូចជាទីផ្លូវសាធារណៈហ្នឹងជាពិសេសគឺក្បែរមន្ទីរពេទ្យខ្លះជាទីលានចាក់សម្រាមទៅហើយមហាជនកហកត់សម្គាល់ពីបញ្ហារបងខាងកើតមន្ទីរពេទ្យរុស្ស៊ីនេះខ្លះជាកន្លែងចាក់សម្រាមយ៉ាងច្រើនដែលកើតឡើងជាយូរណាស់មកហើយប៉ុន្តែហាក់បីដូចជាគ្មានកិច្ចចំណាត់ការអ្វីឡើយគ្រាន់តែដាក់ផ្លាកហាមប្រាមមិនឲ្យចាក់សម្រាមប៉ុន្តែគ្មានប្រសិទ្ធភាពទេនៅតែមានសកម្មភាពយកសម្រាមទៅចោលនៅទីនោះក៏ដែរអញ្ចឹងទស្សនិកជនយើងបានឃើញហើយហើយតើយើងគួរតែមានវិធីនានាយ៉ាងណាណាចា៎បាទកាលពីពេលកន្លងទៅនេះគឺក៏យើងសង្កេតឃើញមានក្រុមយុវជនស្ម័គ្រចិត្តប្រមាណជា500នាក់ឯណោះសុធាវីដែលបានប្រមូលផ្ដុំគ្នាហើយទៅរឹសប្រមូលសម្រាមនៅឯត្រើយម្ខាងស្ពានជួយចង្វាបាទនៅឯត្រើយម្ខាងណានៅខណ្ឌជួយចង្វាហ្នឹងហើយក្នុងនោះគឺថាអ្នកទាំង500នាក់ហ្នឹងបានទៅរើសសម្រាមនៅត្រើយម្ខាងក្នុងខណ្ឌជួយចង្វាហ្នឹងមិនទាន់បានស្អាតស្រួលបួលមួយសប្តាហ៍ផងគឺបានតែ2ថ្ងៃ3ថ្ងៃទេបាទគឺសម្រាមហ្នឹងមកគឺថាទៅដល់ឃើញពាសវាពាសកាលនៅទីធ្លាសាធារណៈនោះដល់ដែរអញ្ចឹងបើតាមវីដេអូ Peg Sing Plasticបាទដែលបានបង្ហាញការពីថ្ងៃទី6កន្លងទៅនេះគឺមានកម្មវិធីរបស់សហភាពអឺរ៉ុបប្រចាំនៅកម្ពុជានិងក្រុមការងារអេកូយុវទូតជាមួយនឹងក្រសួងបរិស្ថានបាទគាត់បានរៀបចំសកម្មភាពបោះសម្អាតអនាម័យបរិស្ថាននៅទីសាធារណៈនៅត្រើយម្ខាងក្នុងខណ្ឌជ្រោយចង្វាប៉ុន្តែស្នាមជើងអ្នកដែលចុះរើសសម្រាមមិនទាន់នឹងលុបផងសម្រាមទាំងនោះបានមកគៀសកោពេញទាំងសួនច្បារណាពោពេញទៅដោយសម្រាមដែលមានកំប៉ុងភេសជ្ជៈប្រអប់ស្នោដាក់សម្រាដាក់អាហារថង់ផ្លាស្ទិកអីជាដើមអញ្ចឹងហើយបានថាមហាជនសម្ដែងការហួសចិត្តជាពិសេសគឺយុវជនទាំង500នាក់បានចូលរួមណាក្នុងសកម្មភាពបោះសម្អាតហ្នឹងគាត់ហួសចិត្តហើយថាមិនដឹងថាគួរធ្វើបែបណាទៀតដើម្បីបញ្ឈប់នៅសកម្មភាពឬទម្លាប់មិនល្អរបស់បងប្អូនដែលគាត់គ្មានគំនិតឥតមារយាទបែបនេះបាទអញ្ចឹងបញ្ហាសម្រាមគឺបញ្ហាធំណាស់សម្រាប់កម្ពុជាដែលនៅទីកន្លែងទាំងអស់ពាសពេញផ្លូវពាសពេញសួនច្បារបាទគ្រប់កន្លែងទាំងអស់យើងឃើញថាសត្វតែសម្រាមទាំងអស់ដូច្នេះហើយបានថានេះគឺជាអ្វីដែលជាការចូលរួមរបស់ TNM ក្នុងការលើកឡើងដើម្បីបញ្ញាក់ស្មារតីឲ្យប្រិមិត្តអស់លោកលោកស្រីបងប្អូនប្រជាពលរដ្ឋកម្ពុជាមេត្តាពិចារណាឡើងវិញចេះទុកដាក់វិច្ខ្ចប់ណាសម្រាមឲ្យបានល្អត្រឹមត្រូវពីព្រោះនេះវាតកតងបរិស្ថានអនាម័យសម្រាប់យើងទាំងអស់គ្នាបើសិនជាយើងនៅតែបន្តសកម្មភាពបែបនេះគឺថាវាប៉ះពាល់ធ្ងន់ធ្ងរទៅដល់គេហៅថាគុណតម្លៃរបស់ជាតិប៉ះពាល់ទៅដល់សិលធម៌ប៉ះពាល់ទៅដល់គេហៅថាមិនគេហៅថាខ្មែរទឹកដីសម្រាមណាឬមួយគេថាខ្មែរអត់មានយាតជាដើមនេះយើងសូមឲ្យលើពាក្យហ្នឹងបាទសូមឲ្យចូលរួមជាមួយគ្នាថែរក្សាអនាម័យទាំងអស់គ្នាបាទហាមដាច់ខាតមិនអាចហូបចុកបាទនៅលើសួនច្បារទីសាធារណៈកន្លែងផ្សេងៗជាពិសេសនៅមុខវាំងឯណោះបាទនៅឯសួន Naga មុខព្រះបរមរាជវាំងតាមមាត់ទន្លេនៅឯជ្រោយចង្វាឯជាដើមនេះគឺថាហូបចុកបោះសម្រាមបោះដបទឹកសុទ្ធបោះកំប៉ុងភេសជ្ជៈចោលពេញតែផ្លូវតែមកបាទអញ្ចឹងសូមឲ្យបងប្អូនយើងគិតពិចារណាឡើងវិញបាទចាមិនត្រឹមតែអញ្ចឹងពេលខ្លះគាត់អាចបោះចូលទៅទន្លេថែមទៀតអញ្ចឹងទាំងអស់នេះគឺចំណុចមិនល្អទេគួរតែកែដើម្បីទំនប់ល្អហើយដើម្បីសុខភាពទីក្រុងរបស់យើងថែមទៀត